叫下来。来，你先把你下来。阿拉把你下来呢。叫下来。那那快点连用啊！哎，那我蒙跟他了，那我再弄的啊。哎呀，你天哪，他还他妈要能下来。啊，能下来可以是哪里呢？啊，真下来，没打麦克风的可呀。好了，你这样，好了，都开门。សូមជម្រាបជូនដល់ទាំងអស់គ្នាចា៎មកដល់ហើយចា៎មកដល់ហើយកម្មវិធីរបស់ខ្ញុំនៅថ្ងៃនេះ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 កម្វិធីរបស់ខ្ញុំនៅថ្ងៃនេះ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 កម្វិធីរបស់ខ្
Thank you.
យមកគេសើចអស់ឡាមួយមកមកអត់បានណាទេមកមួយប៉ាប៉ាកូនគេទទួលភ្ញៀវហត់គេបងចាតោះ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 អូដាក់មិញអ៊ំមកប៉ោះសិនកូនណាមិនបានហ្នឹងហ្នឹងហ្នឹងមិនជំរាបសួរអ៊ីអ៊ីណាកូនអាម៉ាយជំរាបសួរអ៊ីអ៊ីណាកូនគាត់ថតរូបឡើងស្អាតហើយជំរាបសួរគ្នាជំរាបសួរជំរាបសួរជំរាបសួរណាសុខសប្បាយទេញ៉ាចាសុខសប្បាយគ្នាណាស់ណាកូនណាស្ថាប័នចាអូណាណាគូវាតាពេញមែនខ្ញុំក៏យើងដកដៃបាន